្ងៃអាទិត្យខាងមុខនេះក្រុមសង្គមស៊ីវិលដែលធ្វើការពង្រឹងផ្នែកសិទ្ធិនិងការបញ្ចេញមតិនិងរៀបចំព្រឹត្តិការណ៍ពិភាក្សាអំពីសន្តិសុខតាមអ៊ីនធឺណិតបើកទូលាយជាលើកទី5ក្រុមប្រធានបទស្ដីពីឱកាសនិងហានិភ័យចំពោះអ្នកប្រើប្រាស់អ៊ីនធឺណិតសម័យថ្មីអ្នកចូលរួមក្នុងព្រឹត្តិការណ៍នោះនឹងទទួលបានចំណេះដឹងអំពីការប្រើប្រាស់អ៊ីនធឺណិតនិងសេវាផ្លូវច្បាប់សម្រាប់ការពារខ្លួនជៀសវាងហានិភ័យផ្សេងៗដែលនាំដល់ការជាប់បណ្ដឹងនិងខូចខាតកេរ្តិ៍ឈ្មោះកញ្ញាកានវិជ្ជការនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅក្រុមសង្គមស៊ីវិលធ្វើការលើកស្ទួយសេរីភាពបញ្ចេញមតិនៅកម្ពុជានិងរៀបចំព្រឹត្តិការណ៍អ៊ីនធឺណិតបើកទូលាយជាលើកទី5ដើម្បីជំរុញឲ្យប្រជាពលរដ្ឋយល់ដឹងអំពីការការពារសុវត្ថិភាពក្នុងការប្រើប្រាស់អ៊ីនធឺណិតព្រឹត្តិការណ៍អ៊ីនធឺណិតបើកទូលាយឬហៅថា Open Cyber Talk គឺជាវេទិកាដែលរៀបចំឡើងប្រចាំឆ្នាំចាប់តាំងពីឆ្នាំ2015មកក្នុងឆ្នាំ2019នេះព្រឹត្តិការណ៍អ៊ីនធឺណិតបើកទូលាយដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី17ខែមីនានឹងពិភាក្សាលើប្រធានបទធំស្ដីពីឱកាសនិងហានិភ័យចំពោះអ្នកប្រើប្រាស់អ៊ីនធឺណិតសម័យថ្មីលោកសមូរីអនុប្រធានបណ្ដាញយុវជនកម្ពុជាប្រាប់ VOA នៅថ្ងៃប្រហោះនេះថាប្រជាពលរដ្ឋកម្ពុជាជាច្រើនបាននឹងកំពុងរងនូវហានិភ័យពាក់ព័ន្ធនឹងការប្រើប្រាស់អ៊ីនធឺណិតដើម្បីបញ្ចេញមតិនិងរិះគន់ពីអំពើពុករលួយអភិបាលកិច្ចបញ្ហាដីធ្លីនិងការបាត់បង់ធនធានធម្មជាតិជាដើមលោកបន្តថាព្រឹត្តិការណ៍អ៊ីនធឺណិតបើកទូលាយក្នុងឆ្នាំ2019នេះនឹងផ្ដោតសំខាន់ទៅលើការធ្វើឲ្យប្រសើរឡើងនូវការប្រើប្រាស់បច្ចេកវិទ្យា Digital ដែលជាផ្នែកមួយនៃការលើកកម្ពស់សិទ្ធិសេរីភាពនិងការចូលរួមអភិវឌ្ឍសង្គមនៅកម្ពុជាហានិភ័យក្នុងការលួចទិន្នន័យលួច account ហានិភ័យទៅប៉ុណ្្នឹងផ្លូវច្បាប់អីជាដើមពួកអ្នកខ្លះគាត់ធ្វើការបញ្ចេញមតិទៅត្រូវបានចាត់ប្រកាន់ពីបទល្មើសញុះញង់បទល្មើសបរិហាកេរ្តិ៍អីជាដើមដែលធ្វើឲ្យគាត់ក្លាយទៅជាជនរងគ្រោះដោយសារការប្រើប្រាស់អ៊ីនធឺណិតទាំងហើយគោលបំណងនៃការរៀបចំព្រឹត្តិការណ៍នេះយើងចង់អប់រំអ្នកចូលរួមឲ្យគាត់ដឹងបន្ថែមទៀតថាតើគាត់អាចប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមហ្នឹងនៅក្នុងមជ្ឈបាយណាមួយដែលវាមានប្រសិទ្ធភាពជៀសផុតពីហានិភ័យពីការចាប់ប្រកាន់តាមផ្លូវច្បាប់អីជាដើមព្រឹត្តិការណ៍អ៊ីនធឺណិតបើកទូលាយនោះក៏នឹងមានការពិភាក្សាលើប្រធានបទក្រុមតូចតូចចំនួន5រួមមានការការពារទិន្នន័យសុវត្ថិភាពនិងឯកជនភាពនៅលើអ៊ីនធឺណិតព័ត៌មានមិនពិតការប្រើប្រាស់អ៊ីនធឺណិតដើម្បីលើកកម្ពស់អភិបាលកិច្ចល្អនិងយុត្តិធម៌សង្គមការរើសអើងមកលើស្ត្រីនិងអ្នកស្រឡាញ់ភេទដូចគ្នាលើអនឡាញនិងគ្លីនិកសុវត្ថិភាព Digital ដែលជាកន្លែងសម្រាប់ដោះស្រាយបញ្ហាជាប់គាំងលើប្រព័ន្ធអ៊ីនធឺណិតលោកសមូរីបន្ថែមថាអ្នកចូលរួមក្នុងព្រឹត្តិការណ៍អ៊ីនធឺណិតបើកទូលាយដូចដែលនោះក៏នឹងទទួលបានចំណេះដឹងអំពីការប្រើប្រាស់អ៊ីនធឺណិតនិងការប្រឹក្សាផ្លូវច្បាប់ដើម្បីការពារខ្លួនជៀសវាងនូវហានិភ័យផ្សេងៗគាត់នឹងដឹងអំពីវិធីសាស្ត្រក្នុងការការពារទិន្នន័យដឹងពីវិធីសាស្ត្រក្នុងការការពារគណនី Facebook របស់គាត់ email របស់គាត់ទៅធ្វើម៉េចដើម្បីមានសុវត្ថិភាពមួយទៀតយើងក៏មានកន្លែងមួយដែលគេហៅថា Digital Security Clinic អញ្ចឹងនៅថ្ងៃហ្នឹងបើសិនជាអ្នកណាដែលមានបញ្ហាផ្នែកបច្ចេកវិទ្យាគាត់ត្រូវបានភ្លេច password គាត់ត្រូវបានគេលួច account ហើយគាត់ចង់ឲ្យអ្នកជំនាញជួយយកគណនី Facebook គាត់មកវិញយក Gmail របស់គាត់មកវិញ email របស់គាត់មកវិញគាត់អាចពឹងពាក់អ្នកជំនាញក្នុងការជួយបានវេទិកានេះរៀបចំដោយស្ថាប័នចំនួន7រួមមានបណ្ដាញយុវជនកម្ពុជាហៅកាត់ថា CYN អង្គការគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាហៅកាត់ថា CCC មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយអេក្រិចហៅកាត់ថា CCIM អង្គការសង្ត្រលសមាគមធាងថ្នោតមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជា CCHR និងអង្គការក្លាហានដែលនឹងមានអ្នកចូលរួមប្រមាណជា300នាក់ចាប់តាំងពីឆ្នាំ2015មកអ៊ីនធឺណិតជាពិសេសបណ្ដាញទំនាក់ទំនងសង្គមចាប់ផ្ដើមមានប្រជាប្រិយភាពខ្លាំងនៅកម្ពុជាប្រជាពលរដ្ឋមួយចំនួនបានប្រើប្រាស់បណ្ដាញសង្គមដ៏ពេញនិយមនេះសម្រាប់ចែករំលែកនិងទទួលបានព័ត៌មានហើយខ្លះក៏បានប្រើសម្រាប់ធ្វើជំនួញនិងខ្លះទៀតប្រើសម្រាប់បញ្ចេញមតិជាដើមទន្ទឹមនឹងនោះគេឃើញថាអ្នកប្រើប្រាស់អ៊ីនធឺណិតមួយចំនួនក៏បានប្រើបណ្ដាញទំនើបមួយនេះទៅប្រព្រឹត្តបទល្មើសនិងខ្លះទៀតក៏ត្រូវបានរងនឹងការចោទប្រកាន់ផ្សេងផ្សេងដូចជាបទជេរប្រមាថពាក់ព័ន្ធនឹងការប្រើប្រាស់អ៊ីនធឺណិតនេះវេទិកាអ៊ីនធឺណិតបើកទូលាយឆ្នាំ2019គឺជាការចូលរួមពីយុវជនអ្នកប្រើប្រាស់អ៊ីនធឺណិតសកម្មជនលើបណ្ដាញសង្គមអ្នកអនុវត្តច្បាប់អ្នកជំនាញផ្នែកច្បាប់និងសិទ្ធិមនុស្សដើម្បីជជែកពិភាក្សាអំពីឱកាសនិងហានិភ័យចំពោះអ្នកប្រើប្រាស់អ៊ីនធឺណិតសម័យថ្មីវេទិកានេះក៏ជួយឲ្យពួកគេចេះប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមឲ្យមានសុវត្ថិភាពនិងប្រសិទ្ធភាពជាងមុននឹងការប្រើប្រាស់មេតិកាលើប្រព័ន្ធ Digital សម្រាប់លើកកម្ពស់ផលប្រយោជន៍សាធារណៈស្ដីពីសិទ្ធិមនុស្សនិងយុត្តិធម៌សង្គមក្នុងប្រទេសកម្ពុជា
រាជការប្រជាធិបតេយ្យនីភ្នំពេញមានខ្ញុំកញ្ញាចារ្យ VOA មានកញ្ញាជាទីមេត្រីនៅក្នុងប្រទេសកម្ពុជាការចាយវាយថវិកាជាតិនិងការខ្ចីលុយពីបរទេសនឹងនៅតែជាបញ្ហាចោទដ៏ធំមួយជាពិសេសនៅពេលដែលប្រទេសកម្ពុជាត្រូវបានគេមើលឃើញថានៅខ្វះភាពរឹងមាំខាងស្ថាប័នក្នុងការចាត់ចែងនិងគ្រប់គ្រងបញ្ហាទាំងនេះដោយដំណាលភាពប្រសិទ្ធភាពនិងមានការទទួលខុសត្រូវខ្ពស់នៅឡើយនោះបាទនៅរាត្រីនេះយើងនឹងពិភាក្សាគ្នាអំពីកញ្ញាគណនីយភាពនៃការចាត់ចែងបំណុលបរទេសនិងថវិកាជាតិនេះបាទបើលោកអ្នកនាងមានសំណួរឬក៏ចង់ចូលរួមក្នុងកម្មវិធីនេះសូមទូរស័ព្ទមកយើងខ្ញុំតាមលេខ012 51 51 94បាទឬលោកអ្នកដែលប្រើបណ្ដាញ Facebook នោះអាចសរសេរសំណួរឬក៏បញ្ចេញមតិយោបល់របស់លោកអ្នកនាងមកយើងខ្ញុំបានដែរបាទគឺសាយថានរបស់យើងគឺ VOA ខ្មែរបាទវាគ្មិនប្រចាំខែរបស់យើងនៅរាត្រីនេះគឺលោកសនជ័យដូចដែលអ្នកស្រីមូរីវ៉ាន់បានជម្រាបចឹងបាទលោកសនជ័យជានាយកប្រតិបត្តិនៃសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាបាទកំពុងស្ថិតនៅក្នុងបន្ទប់ផ្សាយរបស់យើងខ្ញុំក្នុងរាជធានីភ្នំពេញបាទសូមជម្រាបសួរលោកសនជ័យបាទបាទជម្រាបសួរលោកមនីជម្រាបសួរបងប្អូនអ្នកស្ដាប់ផងបាទបាទសូមអរគុណលោកសនជ័យដែលបានឆ្លៀតពេលអញ្ជើញចូលរួមក្នុងកម្មវិធីរបស់យើងខ្ញុំនៅយប់នេះបាទជាការចាប់ផ្ដើមមុននឹងយើងឈានចូលដល់ការពិភាក្សាគ្នាលម្អិតបាទអំពីប្រធានបទនេះពលគឺថាតើកម្ពុជានឹងរហូតមកដល់ពេលនឹងជពាក់លុយបរទេសនឹងប្រមាណហើយបាទហើយមានជពាក់ប្រទេសណាខ្លះហើយប្រៀបទៅនឹងចំណូលដែលរកបាននៅក្នុងប្រទេសនឹងមានប្រមាណនោះខ្ញុំចង់ឲ្យលោកសនជ័យជម្រាបជូនលោកអ្នកនាងយើងត្រួសត្រាសបន្តិចបាទអំពីអត្តន័យស្អីគេទៅគណនេយ្យភាពនឹងបាទដែលខ្ញុំជឿថាពលរដ្ឋមួយចំនួនលោកមិនទាន់អាចយល់ពីអត្តន័យថាតើពាក្យនឹងមានន័យថាម៉េចគណនេយ្យភាពនឹងបាទសូមជួយលោកសនជ័យបាទបាទសូមអរគុណនៅពេលដែលយើងជជែកអំពីរឿងគណនេយ្យភាពហើយនឹងបំណុលនេះយើងតោងយល់ពាក្យគណនេយ្យភាពជាមុនណាពាក្យនេះតាមពិតទៅសម្រាប់អ្នកធ្វើការងារសង្គមអ្នកធ្វើការងារផ្នែកតាមដានក្លមមើលថវិកាជាតិនឹងមិនសូវជាបញ្ហានៅក្នុងការយល់ទេប៉ុន្តែសម្រាប់បងប្អូនអ្នកស្ដាប់ទំនងជាមានការពិបាកយល់បន្តិចហើយលោកក៏ច្រឡំជាមួយនឹងរឿងការងាររបស់គណនេយ្យនៅធនាគារមិនមែនទេបានន័យថាគណនេយ្យភាពនេះសំដៅទៅលើការទទួលខុសត្រូវនៅក្នុងការចាត់ចែងកិច្ចការងារមួយដែលគេហៅថាជាប្រភេទកិច្ចការងារសាធារណៈបាទហើយក្នុងនោះដែរគណនេយ្យភាពនេះសំដៅទៅលើថាតើទស្សនវិជ្ជានៃការអនុវត្តច្បាប់ដោយអាជ្ញាធររដ្ឋនិងស្ថាប័នជំនាញហ្នឹងថាតើពួកគេបានធ្វើកិច្ចការងារជាការឆ្លើយតបជាមួយនឹងម្ចាស់ឆ្នោតអ្នកដែលបោះឆ្នោតឲ្យកាន់អំណាចបាទបាទហើយនឹងសម្ដៅទៅលើរឿងការឆ្លើយតបដែរនៅពេលដែលមានការប្រើប្រាស់ថវិកានឹងថាតើថវិកាជាតិនឹងវាមានការឆ្លើយតបជាមួយនឹងតម្រូវការពិតប្រាកដរបស់ប្រជាពលរដ្ឋកម្រិតណាហើយថវិកាដែលយកទៅប្រើប្រាស់នឹងថាតើវាពិតជាត្រូវបានគេប្រើចំគោលដៅមិនមានការខូចខាតនៅក្នុងការផ្តល់សេវាសាធារណៈដូចជាហេដ្ឋារចនាសម្ព័ន្ធស្ពានថ្នល់ជាដើមហើយនឹងសេវាដូចជាសុខាភិបាលអប់រំហើយនឹងសេវាផ្សេងៗទៀតដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ធនធានសាធារណៈបាទបាទបាទសូមអរគុណលោកសុនជ័យដែលបានបញ្យល់យ៉ាងក្បោះក្បាយបាទមុននឹងខ្ញុំអនុញ្ញាតទទួលលោកអ្នកស្ដាប់ដែលកំពុងចូលរួមស្ដាប់នេះខ្ញុំចង់ឲ្យលោកបញ្យល់ពីស្ថានភាពបច្ចុប្បន្នបន្តិចបាទថាតើកម្ពុជារហូតមកដល់ពេលហ្នឹងមានបំណុលបាទជាប់បំណុលបរទេសនឹងប្រមាណទៅហើយបាទហើយតើកម្ពុជានឹងរកចំណូលវិញបានប្រមាណនៅក្នុងមួយឆ្នាំបើប្រៀបធៀបទៅនឹងបំណុលនឹងតើវាសមតុល្យគ្នាយ៉ាងម៉េចទេបាទលោកអាចជម្រាបជូនត្រួសត្រាសមុននឹងខ្ញុំបកគលនីតិនិជូនលោកនៅស្ដាប់សួរបាទសូមជឿបាទបាទអរគុណនៅពេលដែលនិយាយអំពីបំណុលនេះរបាយការណ៍ដែលជឿបានឃើញចុងក្រោយកម្ពុជាមានបំណុលជាមួយនឹងបរទេសនឹងជិត7000លានដុល្លារសហរដ្ឋអាមេរិកមិនមែន7000លានរៀលទេណាបាទនឹងកុំមានការយល់ច្រឡំហើយជាមួយគ្នានោះដែរយើងមើលទៅលើទស្សនវិជ្ជាថាតើជាមួយនឹងចំណូលសរុបណា GDP ការព្យាករណ៍ទុករបស់ធនាគារពិភពលោកបាន
បង្ហាញចុងក្រោយនៅឆ្នាំ2018នេះថាយើងកម្ពុជាមានប្រមាណជា 6.9 អញ្ចឹងមានន័យថាជាទំហំមួយដែលកំណើននឹងមិនសូវជាល្អប្រមាណទេបើប្រៀបធៀបជាមួយនឹងឆ្នាំមុនហើយក្នុងនោះដែរការចំណាយរៀងរាល់ឆ្នាំនេះក៏យើងមើលឃើញអំពីទិដ្ឋភាពនៃតម្លាភាពថវិកាដែរតម្លាភាពនៃថវិកាបានន័យថាដំណាក់កាលនៃការកសាងផែនការថវិកាពេលដែលលើកឡើងមួយឆ្នាំហ្នឹងសង្គមស៊ីវិលតែងតែស្នើឲ្យមានការពិគ្រោះយោបល់ជាពិសេសគឺអនុវត្តឲ្យបានយ៉ាងច្រើនទៅលើវិធីសាស្ត្រឬក៏មធ្យោបាយឬក៏របៀបដែលបានកិត្តគូដែលបានលើកឡើងនៅក្នុងគោលនយោបាយស្ដីពីវិមជ្ឈការនិងវិសាមជ្ឈការបាទបាទសូមអរគុណលោកសុនជ័យបាទលោកអ្នកនាងពីនេះលោកអ្នកកំពុងតែតាមដានស្ដាប់កម្មវិធី Hello VOA នៃការផ្សាយរបស់វិទ្យុសំឡេងសាររដ្ឋអាមេរិកពីរដ្ឋធានី Washington បាទពិភាក្សាគ្នាអំពីគណនេយ្យភាពនៃការចាត់ចែងបំណុលបរទេសនិងថវិកាជាតិដោយមានលោកសុនជ័យជានាយកប្រតិបត្តិនៃសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាជាវិក្កមិនបាទប្រសិនបាទលោកអ្នកនាងមានសំណួរឬក៏មតិយោបល់ចង់ចូលរួមបាទទូរស័ព្ទរបស់យើងខ្ញុំគឺលេខ012-51-5194បាទឥឡូវយើងមានលោកអ្នកស្ដាប់ម្នាក់កំពុងរងចាំសួរតាមខ្សែទូរស័ព្ទបាទគឺលោកវិសាលនៅខេត្តកំពង់ចាមបាទសូមជម្រាបសួរលោកវិសាលបាទបាទអរគុណជម្រាបសួរលោកសៃមលីហើយជម្រាបសួរដល់មីស្ទ័រសុនជីផងបាទបាទជម្រាបសួរលោកសុនជីបាទបាទអរគុណខ្ញុំចង់ទួរទៅកាន់លោកសុនជ័យដែរចេះអារឿងបញ្ហាបំណុលបរទេសសម្រាប់រដ្ឋាភិបាលខ្មែរយើងនឹងខ្ញុំចង់ទួរថាតើលោកសុនជ័យដែលបានស្រាវជ្រាវដឹងពីរដ្ឋាភិបាលថាតើក្នុងការដែលទៅខ្ចីបំណុលបរទេសមានប្រមាណប្រទេសហើយខ្ចីច្រើនជាងគេគឺប្រទេសណាគឺជាប្រទេសណាហើយចឹងហើយពេលដែលចាក់ចែងយកមកថវិកាដែលខ្ចីបំណុលគេនឹងយកមកធ្វើរចនាសម្ព័ន្ធអីក៏ដោយឬក៏មកចាត់ចែងក្នុងរដ្ឋាភិបាលដើម្បីប្រយោជន៍ជាតិនិងប្រជាពលរដ្ឋទោះថាតើលោកសំជ័យដែលចំនួនថវិកាដែលខ្ចីមកប្រមាណហើយដល់ចំណាយទៅវិញហ្នឹងគឺចំណាយអស់លុយហ្នឹងគឺត្រឹមទៅដែរឬទេអញ្ចឹងចង់និយាយចង់សួរអញ្ចឹងថាបើសិនជាលុយហ្នឹងវាឃើញថាចំណាយទៅវាមិនមានតម្លាភាពមិនសមរម្យតើខាងសង្គមធ្វើដូចលោកសំជ័យហ្នឹងអាចធ្វើកណិកាសង្គមយ៉ាងដូចម្ដេចអាហ្នឹងអាហ្នឹងទី1ទី2ចង់សួរថាអញ្ចឹងលោកសុនជ័យខ្ញុំថាចំពោះរដ្ឋាភិបាលដែលប្រើពាក្យថាតែនិយាយថាអភិវឌ្ឍណាស្អីក៏ប៉ុន្តែអ្វីគឺការឡើងដោយសារស្នាដៃរដ្ឋាភិបាលព្រោះខ្ញុំចង់សួរទៅលោកសុនជ័យថាអញ្ចឹងចំពោះការដែលយើងជាប់បំណុលចិនហ្នឹងទី1យើងជាប់ច្រើនហើយខ្ចីរហូតហើយប្រើពាក្យថាអភិវឌ្ឍហើយទីហើយសំខាន់គឺវាបង្ហូរចូលអាជនជាតិចិននឹងមកតាមបញ្ហាដែលចិនដែលចូលមកនោះគឺវាអាចស្រូបយកនៅពលកម្មក៏ដូចជាថវិកាចេញពីក្នុងប្រទេសទៅត្រឡប់ទៅប្រទេសគេវិញឬមួយក៏ចូលក្នុងថវិកាជាតិព្រោះថាកម្មករខ្មែរអីគេអត់ប្រើទេចិនគេថាប្រើតែកម្មករចិនហើយគេចង់និយាយថារដ្ឋាភិបាលលួចលួនតែថាអីកម្មករខ្មែរយើងអត់មានជំនាញតោះតែយកចិនមកអត់មានជំនាញអញ្ចឹងខ្ញុំចង់ធ្វើថាតើយកអាកម្មកោចិនបង្ហូរជនជាតិចិនមកនឹងវាផ្ដល់នូវផលចំណេញដល់ជាតិយើងឬមួយក៏ផ្ដល់ផលប្រយោជន៍សម្រាប់ជនជាតិចិនគ្នាគេចូលមកហើយកោបយកលុយទៅវិញទៅប្រទេសគេវិញតើលោកសំជ័យជួយយ៉ាងដូចម្លេចដែរបាទខ្ញុំចង់ធ្វើប៉ុណ្្នឹងទេបាទបាទសូមអរគុណលោកវិសាលបាទដែលបានចូលរួមសួរសំណួរទាំងពីរនេះបាទសំណួរដំបូងបាទមានប្រទេសណាខ្លះដែលកម្ពុជាជាប់បំណុលបាទមួយណាច្រើនជាងគេហើយកម្ពុជាចាត់ចែងបំណុលនឹងយ៉ាងម៉េចបាទសូមជួយលោកសំជ័យបាទបាទអរគុណនៅពេលដែលយើងនិយាយអំពីបំណុលនេះដោយសារតែសប្តាហ៍យើងខ្វះខ្ញុំនិយាយតាមត្រង់ព័ត៌មានមួយចំនួនបានន័យថាមិនទាន់ជាព័ត៌មានបើកទូលាយពេញលេញតែអញ្ចឹងទៅយើងផ្ដោតការចាប់អារម្មណ៍ទៅលើកម្ចីតាក់ទងជាមួយនឹងគេហៅថាជាប្រភេទតាមរយៈគម្រោងអភិវឌ្ឍមួយចំនួនហើយក្នុងនោះដែរជាមរុចទេដូចជាកម្ចីពីធនាគារពិភពលោកពីធនាគារអភិវឌ្ឍអាស៊ីហើយជាពិសេសក្នុងនោះដែរកម្ចីពីប្រទេសចិន
ជាដើមណាតាមតួលេខដែលយើងមើលឃើញមានចំនួនច្រើនជាងគេគឺកម្ចីពីចិនហើយខ្ញុំសូមបើកកញ្ចក់បន្តិចកន្លែងនេះសំដួលបងប្អូនពេលខ្លះគាត់ឆ្ងល់សួរថារឿងបំណុលហ្នឹងអ្នកណាជាអ្នកដែលមានការពាក់ព័ន្ធតាមកូកាធម្មរដ្ឋាភិបាលនៅពេលដែលផ្ដើព្រួយផ្ដើមលើកផែនការខ្ចីលុយពីបណ្ដាប្រទេសណាមួយគឺតែងតែមានការបង្ហាញអំពីគម្រោងរបស់ខ្លួនគម្រោងគឺខ្ចីក្នុងនាមប្រទេសកម្ពុជាបានន័យថាក្នុងនាមពលរដ្ឋកម្ពុជាជាអភិវឌ្ឍហេតុអីបានកើតជារឿងខ្ចីណាយើងមើលទៅលើទស្សនវិជ្ជាបែបសាមញ្ញបានន័យថាបើសិនជាបើយើងនិយាយពីកម្រិតគ្រួសារវិញបើយើងមានលុយគ្រប់គ្រាន់យើងមិនទៅខ្ចីគេទេប៉ុន្តែបើខ្ចីអាចខ្ចីយកមករស់ស៊ីយកមកប្រកបមុខរបរអាជីវកម្មអីផ្សេងផ្សេងហ្នឹងអញ្ចឹងហើយការខ្ចីនេះខ្ចីកាន់តែច្រើនបំណុលវាកាន់តែកើនប៉ុន្តែពាក្យថាបំណុលវាមានការពាក់ព័ន្ធគ្នាជាមួយនឹងការប្រាក់ហើយអត្រាការប្រាក់ហ្នឹងវាមានខ្ពស់មានទាបមានមធ្យមឬក៏កម្ចីខ្លះអត់មានការប្រាក់ដែរណាហើយកម្ចីដែលគេបារម្ភខ្លាំងសម្រាប់ការវិភាគទៅលើមូលដ្ឋានឬក៏អ្វីដែលតាក់ទងនឹងកម្ចីហ្នឹងគឺគេមើលទៅលើហានិភ័យនៃកម្ចីពីព្រោះអីបើសិនជាលុយកម្ចីយកមកប្រើប្រាស់មិនបានចំគោលដៅយកទៅចាយវាទៅលើការអភិវឌ្ឍដូចជាហេដ្ឋារចនាសម្ព័ន្ធជាដើមបើសិនជាហេដ្ឋារចនាសម្ព័ន្ធនោះវាមិនមានគុណភាពយូរអង្វែងទេហើយលុយដែលយកមកប្រើនោះជាប្រភេទលុយកម្ចីឬក៏ហៅថាជាប្រភេទបំណុលពេលនោះវានឹងមានហានិភ័យកើតឡើងវាតាក់ទងជាមួយនឹងប្រសិទ្ធភាពហើយនឹងការធាតចូលហើយនឹងលទ្ធផលដែលបានមកបាទបានន័យថាការដែលប្រើលុយនឹងប្រមាណហើយលទ្ធផលវាមិនបានស្របទៅនឹងគុណភាពនៃអ្វីដែលបានផលិតចេញទៅវាអត់ស៊ីគ្នាជាមួយនឹងអ្វីដែលបានចំណាយទៅនឹងធ្វើឲ្យមានការខាតប្រយោជន៍ហើយវាអាចត្រូវបានគេចោទសួរអំពីរឿងនិរន្តរភាពបាទសូមអរគុណលោកសុនជ័យបាទខ្ញុំមានសំណួរដូចឆោតមួយចុះបាទយើងថាឥឡូវកម្ពុជាយើងនឹងមានចំណូលដែលប្រមូលបានតាមដែលលោកបានបញ្ជាក់មិញបើសិនជាខ្ញុំនៅស្ដាប់បាននឹងដូច7,000លានដែរបាទហើយបំណុលដែលយើងទៅពាក់បរទេសនឹង7,000លានអីដែរចុះយើងមិនសងគេហ្មងបើតាមដែលលោកលើកឡើងមិញគឺថាបំណុលហ្នឹងគឺបើជាប្រាក់កម្ចីគឺថាជាប់មានការមានអីនឹងនាំឲ្យយើងខាតចុះមកយើងមិនសងគេឲ្យផុតត្មងទៅបាទលោកសុនជ័យបាទនិយាយសាមញ្ញអញ្ចឹងបាទតែប៉ិតប្រទេសណាក៏ដូចជាប្រទេសណាដែររឿងមានបំណុលក៏ប៉ុន្តែគ្រាន់តែថាតើនៅពីក្រោយបំណុលនេះការរីកចម្រើនការអភិវឌ្ឍប្រកបដោយប្រសិទ្ធភាពការអភិវឌ្ឍមួយដែលធានានូវគុណភាពនៃហេដ្ឋារនៃសេវាសាធារណៈសេវាសាធារណៈដែលខ្ញុំនិយាយនេះមិនមែនសំដៅលើតែរឿងសេវារដ្ឋបាលឲ្យគេទៅធ្វើសម្បត្តិកំណើតវត្តបច្ចៈកំណើតធ្វើអត្តសញ្ញាណប័ណ្ណអីពីវលិសពីសត្វពីសាលាឃុំដូចជារឿងសម្បត្តិកំណើតអីហ្នឹងទេណាសេវាសាធារណៈហ្នឹងគឺសំដៅវាជារឿងមួយគេហៅថាជាប្រភេទនៃកិច្ចការដែលលើសពីកិច្ចការរដ្ឋបាលទាំងអស់ហ្នឹងនេះជាការធ្វើផ្លូវថ្នល់ការកសាងអាគារមន្ទីរពេទ្យផ្លូវថ្នល់អាគារសិក្សាជាដើមឡាក់នឹងឡាក់ដូចជាការធ្វើប្រឡាយទឹកជាប្រយោជន៍ដើម្បីបំរើនៅផលប្រយោជន៍ផ្នែកកសិកម្មហើយនឹងការធ្វើឲ្យដំណើរការផ្នែកសកម្មភាពសេដ្ឋកិច្ចដូចជាការធ្វើផ្លូវថ្នល់ដើម្បីឲ្យគេហៅថាការដឹកជញ្ជូននឹងវាមានលក្ខណៈឆាប់រហ័សជាងមុនជាដើមដូច្នេះហើយនៅពេលដែលគេពិនិត្យមើលទៅលើរឿងបំណុលគេពិនិត្យមើលទៅលើថាតើជាមួយនឹងបំណុលជាមួយនឹងការដែលយកលុយខ្ចីគេនឹងយកមកចាយនឹងថាតើវាមានចម្រើនអីខ្លះទៅដល់សេដ្ឋកិច្ចទៅដល់
ការអភិវឌ្ឍដែលជាតម្រូវការអាទិភាពរបស់ប្រជាពលរដ្ឋនៅក្នុងប្រទេសមួយដូច្នេះហើយប៉ុន្តែខ្ញុំសំខាន់ទេបាទដោយសារលោកវិសាលបានសួរសំណួរទី2ដែរតកតងរឿងបំណុលចិនបាទដែលលោកលើកឡើងពីខាងដើមថាចិនជាម្ចាស់បំណុលច្រើនជាងគេរបស់កម្ពុជាហ្នឹងលោកវិសាលថាបំណុលរបស់ចិននេះពេលដែលចិនមកអភិវឌ្ឍហ្នឹងគឺថាយកតពលរដ្ឋចិនភាគច្រើនយកមកអភិវឌ្ឍហើយជនជាតិចិនដែលមកធ្វើការនៅកម្ពុជាហ្នឹងយកចំណូលហ្នឹងទៅប្រទេសចិនវិញហើយសំណួរលោកវិសាលតើប្រយោជន៍អីបានពីបំណុលចិនសម្រាប់ប្រទេសកម្ពុជាឬក៏ពលរដ្ឋកម្ពុជាហ្នឹងបាទនៅពេលដែលមានការលើកឡើងការចាប់អារម្មណ៍ទៅលើវត្តមានចិននៅក្នុងបណ្ដាប្រទេសមួយចំនួននៅអាស៊ីនេះខ្ញុំដើរច្រើនប្រទេសដែរខ្ញុំឃើញមានចិនទៅស្រុកគេស្រុកឯងនៅស្រុកយើងដែរណាក៏ប៉ុន្តែរឿងដែលសំខាន់មួយថាតើសម្រាប់ការអភិវឌ្ឍនៅក្នុងប្រទេសយើងប្រទេសកម្ពុជានេះថាតើមានការកំណត់តុល្យភាពនៃកម្លាំងពលកម្មមានការកំណត់ថាតើរាល់គម្រោងវិនិយោគផ្សេងផ្សេងហ្នឹងថាតើមានបានគិតគូរថាត្រូវប្រើប្រាស់កម្លាំងពលកម្មក្នុងស្រុកហ្នឹងឲ្យអស់វិលទ្ធភាពដែរឬទេយើងតែងតែលើអំពីឥទ្ធិពលសេដ្ឋកិច្ចនយោបាយរបស់ចិនទៅក្នុងបណ្ដាប្រទេសដែលខ្ចីលុយចិនបាទមាននៅបណ្ដាប្រទេសនៅអាហ្វ្រិកណាដូចជានៅប្រទេសអូហ្គាន់ដាឯជាដើមហើយនៅអាស៊ីខាងត្បូងនេះមាននៅស្រីលង្កានេះហើយនៅអាស៊ីអាគ្នេយ៍យើងនេះក្រៅពីម៉ាឡេស៊ីកម្ពុជាក៏ជាប្រទេសមួយដែលត្រូវបានគេមើលឃើញថាមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងចិនជាទំនាក់ទំនងស្អិតរមួតអញ្ចឹងទៅការបារម្ភទៅលើឥទ្ធិពលនៃកម្ចីហើយនឹងឥទ្ធិពលនៃវត្តមានជនជាតិចិនការរស់ស៊ីរបស់ចិនការវិនិយោគនៅក្នុងប្រទេសកម្ពុជានៅពេលដែលមានការអនុវត្តច្បាប់បានល្អមានការគិតគូរអំពីបានថាទឹកមាត់ប្រៃនៅក្នុងការអនុវត្តច្បាប់របស់ជាតិនោះជាចំណុចមួយដែលយើងមិនសូវបារម្ភទេយើងមើលដូចជានៅប្រទេសថៃចិនច្រើនណាស់មានចិនមានឥណ្ឌាអេគីតរ៉ូស៊ីពេលពេញនឹងមាននៅខាងផ្នែកខាងជើងមានភូមាប៉ុន្តែគេអនុវត្តច្បាប់របស់គេបានល្អណាគេកំណត់នៅក្នុងអរិយការវិនិយោគនឹងគេមានការកំណត់ហើយមានអរិយការរស់នៅរបស់ជនជាតិចិនហ្នឹងក៏គេមានការអនុវត្តច្បាប់ដែរចិនអត់មានអីធ្វើអីផ្ដេសផ្ដាស់បានទេណាច្បាប់គេគឺតែរើរឹបតែម្ដងគេអត់អាចបណ្ដោយអីទេទៅបីណែឯងមកវិនិយោគមកអីក៏ដោយប៉ុន្តែណែឯងវិនិយោគនៅក្រោមច្បាប់ជាតិរបស់គេបាទអត់ពេលនេះយើងកំពុងតែជជែកពិភាក្សាគ្នាអំពីគណនេយ្យភាពនៃការចាត់ចែងបំណុលបរទេសនិងថវិកាជាតិបានដោយមានលោកសនជ័យជានាយកប្រតិបត្តិនៃសម្ព័ន្ធគណនេយ្យភាពសង្គមកម្ពុជាជីវៈក្មិនបាទបាទលោកអ្នកនាងមានសំណួរឬក៏មតិយោបល់ចង់ចូលរួមបាទសូមសួរមកយើងខ្ញុំតាមលេខទូរស័ព្ទ012 51 51 94ឬលោកអ្នកដែលកំពុងទស្សនាយើងខ្ញុំតាមរយៈ Facebook Live ដែលយើងកំពុងផ្សាយផ្ទាល់នេះក៏អាចសួរសំណួរឬបញ្ចេញមតិយោបល់របស់លោកអ្នកនាងមកក្រោមវីដេអូដែលលោកអ្នកកំពុងតាមមើលយើងខ្ញុំនេះបានដែរបាទឥឡូវលោកសុនជ័យយើងមានលោកអ្នកស្ដាប់ម្នាក់ទៀតដែលកំពុងរង់ចាំសួរបាទគឺលោកសុនធុនមកពីខាងខេត្តកំពង់ធំបាទសូមជម្រាបសួរលោកសុនធុនបាទអឡូលោកសុនធុនបាទសូមអធិស្ឋានផងបាទដោយសារបណ្ដាញខ្សែទូរស័ព្ទបានដាច់ទៅហើយយើងកំពុងព្យាយាមតាក់ទងលោកសុនធុនម្សាទៀតបាទក្នុងពេលនឹងដែរខ្ញុំចង់ជម្រាបជូនលោកអ្នកនាងបន្តិចថា VOA ក៏បានព្យាយាមតាក់ទងលោកផៃស៊ីផានដែលជាអ្នកណែនាំពាក្យរដ្ឋាភិបាលកម្ពុជាបាទដើម្បីស្នើសុំអត្ថាធិប្បាយរបស់លោកជុំវិញប្រធានបទនឹងដែរប៉ុន្តែនៅយុគនេះมันអាចតាក់ទងលោកបានបាទដោយសារទូរស័ព្ទលោករੋប៉ុន្តែគ្មានអ្នកទទួលបាទងាកមកលោកសុនធុនវិញបាទសុំទោសបាទលោកសុនជ័យវិញបាទលោកសុនជ័យយើងធ្វើយ៉ាងម៉េចដើម្បីឲ្យកម្ពុជានឹងកុំឲ្យคล้ายទៅជាប្រទេសមួយដែលអ្នកវិភាគខ្លះមើលឃើញថាជាប្រទេសដែលនឹងคล้ายទៅជាកូនបំណុលហើយស្ថិតនៅក្នុងអន្តៈបំណុលរបស់
បរទេសបានធ្វើឲ្យកម្ពុជានឹងបាត់ស្វ័យភាពក្នុងការសម្រេចឬក៏អភិវឌ្ឍប្រទេសរបស់ខ្លួនពោលគឺធ្វើតាមខ្សែញាក់របស់បរទេសណាមួយនោះបាទបាទអរគុណនៅពេលដែលរដ្ឋអធិបតេយ្យមួយមានគោលការណ៍ច្បាស់លាស់មានការអនុវត្តច្បាប់ជាពិសេសគឺគ្រប់បណ្ដាប្រទេសទាំងអស់នៅលើពិភពលោកនេះសូម្បីតែប្រទេសកុម្មុយនីសដូចចិនក៏គេអនុវត្តរឿងការប្រឆាំងនឹងអំពើពុករលួយដែរនៅពេលដែលនិយាយអំពីបំណុលតកតងគេនិយាយអំពីថាតើនៅពេលដែលខ្ចីលុយគេបានអ្វីដែលគេចង់ឲ្យមានភាពប្រសើរឡើងថាតើ human capital បានថាតើធនធានមូលធនសម្រាប់មនុស្សណាក្រោយពេលដែលប្រើប្រាស់លុយបំណុលសម្រាប់ការអភិវឌ្ឍសម្រាប់ការកសាងធនធានមនុស្សថាតើផលប្រយោជន៍លទ្ធផលនៃការដែលយកលុយកាក់នឹងយកទៅចាយវាឲ្យថាតើបានផលអ្វីហើយផលនោះវាជាផលមួយដែលមានប្រយោជន៍សម្រាប់និរន្តរភាពនៃប្រទេសជាតិកម្រិតណាណាបាទនោះគឺជាអ្វីដែលអាចនឹងរួមចំណែកក្នុងការកាត់បន្ថយនៅហានិភ័យនៃបំណុលទី2ការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយគេត្រូវមានប្រព័ន្ធមួយដើម្បីការពារកុំឲ្យបំណុលនេះវាខ្លាយទៅជាបណ្ដាសាពីព្រោះបំណុលបើយើងប្រើចំគោលដៅយើងប្រើបានន័យថាបើយើងនិយាយឲ្យស្រួលយល់បើថាយើងចាក់ខ្ចីលុយគេមកហើយយើងយកមកផឹកស៊ីយើងយកមកចែកគ្នាចាយដោយមិនយកអានឹងទៅរស៊ីទៅវិនិយោគឲ្យចំគោលដៅទេវាអាចនឹងធ្វើឲ្យគេហៅថាបំណុលនឹងទៅជាបំណុលវ៉ាន់កជាពាក់តិចតិចសងបន្តជាពាក់ដល់កអានឹងផាយលុភូមិសងគេអានឹងករណីទៅក្នុងដែនជីវភាពគ្រួសារមួយណាបាទអញ្ចឹងយ៉ាងណាមិញបើយើងនិយាយពីកម្រិតជាតិវិញបើជាបទពិសោធន៍យើងឃើញថាកម្ពុជាមានច្បាប់ដែលមានស្រាប់មានគោលការណ៍ផ្សេងផ្សេងមានផែនការអភិវឌ្ឍន៍អីផ្សេងផ្សេងអ្វីដែលយើងចង់ឃើញហ្នឹងថាជាមួយនឹងការប្រើប្រាស់ថវិកាបំណុលដឹកជ័យពីបរទេសមកហ្នឹងឲ្យតែយកការយកថវិកាអស់ហ្នឹងយកមកប្រើប្រាស់ឲ្យចំគោលដៅហើយទុំិចកាត់បន្ថយបានច្រើននៅរឿងពុករលួយរឿងជាវិញមិនចំគោលដៅអញ្ចឹងដូចជាគោលនយោបាយស្ដីពីវិមជ្ឈការនិងវិសមជ្ឈការនេះបើសិនជាអនុវត្តឲ្យបានគ្រប់ជ្រុងជ្រោយហើយស្របទៅតាមអ្វីដែលបានសរសេរលើក្រដាសនឹងទៅខ្ញុំគិតថាអានឹងក៏ជាក្តីសង្ឃឹមមួយដែរថាតើនឹងមានអាចនឹងមានភាពរឹងមាំផ្នែកស្ថាប័នតាំងពីថ្នាក់ជាតិរហូតដល់ថ្នាក់ក្រមជាតិនឹងហើយនឹងធនធានមនុស្សដែលបានបណ្ដោះម្ដាលសម្រាប់ចូលរួមចំណែកនៅក្នុងសេដ្ឋកិច្ចសកម្មភាពសេដ្ឋកិច្ចជាតិនឹងហើយក្រៅពីនោះការគិតគូរទៅលើនៃការអនុវត្តច្បាប់ដែលមានស្រាប់ឧទាហរណ៍ថាដូចជាមានវត្តមាននៃការវិនិយោគរបស់បរទេសជាពិសេសគឺខ្មែរយើងឥឡូវគេច្រើននៅពេលនិយាយពីវិនិយោគគេនឹកឃើញចិនមុនគេអញ្ចឹងទៅត្រូវមានគោលការណ៍មួយចំនួនឲ្យច្បាស់លាស់ត្រូវកំណត់ចំនួនកម្មករបរទេសហ្នឹងបាទធ្វើម៉េចដើម្បីឲ្យជាការផ្ដល់ឱកាសឲ្យប្រើប្រាស់ធនធាននៅក្នុងស្រុកដែលមានស្រាប់ហ្នឹងឲ្យចូលរួមចំណែកនៅក្នុងការបំពេញការងារនៅក្នុងសកម្មភាពនៃការអភិវឌ្ឍនឹងការវិនិយោគទាំងអស់ហ្នឹងបាទបាទសូមអរគុណលោកសុនជ័យបាទហើយសូមអធិស្ឋានលោកសុនធុនផងបាទដោយសារយើងព្យាយាមតាក់ទងទៅលោកវិញប៉ុន្តែមិនចូលបាទប៉ុន្តែឥឡូវយើងមានអ្នកស្ដាប់ម្នាក់ទៀតដែលកំពុងរង់ចាំសួរបាទគឺអ្នកស្រីសំបូពីរាជធានីភ្នំពេញបាទយើងនៅសល់ពេលប្រហែល3នាទីបាទជំរាបសួរអ្នកស្រីសំបូបាទមានសំណួរសូមឲ្យខ្លីបាទចាសូមសួរថាអញ្ចឹងដេញលុយជាតិយើងហ្នឹងដូចជាមន្ទីរពេទ្យអីបែបហ្នឹងចូលមួយថ្ងៃតិចលៀនណាឲ្យសួរយកធ្វើចុះបងឲ្យខ្ចីលុយចិនមកនេះតើចំណាយលើអីខ្លះបានជាខ្ចីសម្បើមម្ល៉េះហើយមានគ្រប់ហ្នឹងចំណូលជើងទឹកជើងគោកជើងអាកាសហើយអីដែរអង្គរវត្តអីបែបហ្នឹង
លុយចំណូលច្រើនណាស់បាទជំរាបសួរអ្នកស្រីសំបូរបាទប្រហែលជាយើងដាច់អ្នកស្រីសំបូរទៀតហើយបាទលោកសុនជ័យបាទបើយើងអាចយល់ពីសំណួររបស់លោកស្រីសំបូរហ្នឹងគឺថាចំណូលជាតិហ្នឹងមកពីប្រភពផ្សេងផ្សេងច្រើនណាស់បានមិនដឹងថាយកទៅធ្វើអីខ្លះទេណាលោកអាចឆ្លើយយ៉ាងម៉េចបានពីរឿងហ្នឹងបាទបាទបើយើងមើលមកជ្រុងហើយនឹងតម្រូវការជាច្រើនតម្រូវការមានតម្រូវការរបស់ប្រជាពលរដ្ឋហើយនឹងតម្រូវការឆ្លើយតបរបស់រដ្ឋាភិបាលទៅនឹងប្រជាពលរដ្ឋវាជាទម្រង់មួយដែលយើងមើលឲ្យធំបន្តិចទៅយើងឡើងឃើញចំណូលមួយចំនួនហ្នឹងជាចំណូលមួយដែលធំហើយខ្ញុំឧទាហរណ៍ថាដូចជាលើរឿងករណីចំណូលពីអង្គវត្តមួយណាថាតើចំណូលអង្គវត្តហ្នឹងបើសិនជាយកទៅធ្វើមន្ទីរពេទ្យបានប្រមាណណាក្នុងមួយឆ្នាំចុះរឿងផ្លូវថ្នល់ណាស្ពានដែលខូចដោយសារគ្រោះទឹកចំនួនផ្លូវថ្នល់ដែលខូចដោយសារគ្រោះទឹកចំនួនដោយសារគ្រោះធម្មជាតិនឹងថាតើវាមានប្រមាណដែលត្រូវជួសជុលណាដោយរបាយការណ៍កន្លងមកលើកឡើងថារាប់100លានដុល្លារនៅក្នុងការជួសជុលនៅក្នុងការរៀបចំស្ដារហេដ្ឋារចនាសម្ព័ន្ធឡើងវិញដូច្នេះទាំងអស់នេះវាជាទស្សនវិជ្ជាមួយដែលយើងមើលឃើញថានៅបើឈរលើគោលការណ៍ប្រើប្រាស់ថវិកាចំគោលដៅហើយរាល់ការអភិវឌ្ឍចាំបាច់ត្រូវតែធ្វើឲ្យឆ្លើយតបជាមួយនឹងតម្រូវការអតិភិបបាទន័យថាមនុស្សនៅពលរដ្ឋនៅតំបន់ជនបទដាច់ស្រយាលដែលគាត់ត្រូវការសេវាទាំងអស់នេះថាតើរដ្ឋាភិបាលនឹងមានមជ្ឈបាយឆ្លើយតបយ៉ាងដូចម្តេចហើយរឿងតាក់ទងនឹងភាគច្រើននៃចំណូលកម្ចីពីចិនឬក៏ជំនួយឥតសំណងជំនួយមានសំណងរបស់ចិនយកធ្វើអីភាគច្រើនយើងឃើញជាទឹះដៅខ្ញុំនៅប្រហែលឆ្នាំចុងក្រោយនេះខ្ញុំឃើញការវិនិយោគផ្នែកហេដ្ឋារចនាសម្ព័ន្ធហ្នឹងគឺច្រើនគួរសមបាទបាទសូមអរគុណលោកសុនជ័យបាទហើយសូមអធិស្ឋានលោកនិងលោកអ្នកស្ដាប់ដែលកំពុងទស្សនានិងបានចូលរួមតាំងពីដើមមកផងបាទដោយសារពេលវេលាយើងអស់ទៅហើយដូច្នេះខ្ញុំសូមបញ្ចប់កម្មវិធី Hello VA របស់យើងតែត្រឹមនេះបាទបើសិនជាលោកអ្នកនាងខកខានមិនបានស្ដាប់កម្មវិធីនេះតាំងពីដើមមកទេសូមចូលទៅកាន់គេហទំព័ររបស់យើងបាទគឺ khmer.voanews.com បាទសម្រាប់ពេលនេះខ្ញុំសាយមីនីអ្នកសម្របសម្រួលកម្មវិធី Hello VA នៅរាត្រីនេះសូមអរគុណលោកសុនជ័យនិងលោកអ្នកនាងដែលបានតាមដានតាំងពីដើមរហូតដល់បាទសូមជម្រាបលា